ទូរទស្សនិកជនជាទីគោរពបាទតាមក្រសួងការពារជាតិរូម៉ានីបានឲ្យដឹងថារដ្ឋក្រៅអាមេរិកច្រឡំបើកកិនចំការដំណាំរូម៉ានីក្នុងអំឡុងការធ្វើសមយុទ្ធយោធាអន្តរជាតិមួយជាមួយគ្នានេះគណៈកម្មការចម្រុះត្រូវបានបង្កើតឡើងដើម្បីវាយតម្លៃលើទំហំខូចខាតឲ្យផ្ដល់សំណងដល់ប្រជាជននៅក្នុងតំបន់ក្រុមរដ្ឋក្រុងអាមេរិកបានធ្វើឲ្យផ្ទៃដីដំណាំមួយចំនួនរងការខូចខាតក្រោយការបោកកាត់តំបន់កសិកម្មមួយកន្លែងនៅភូមិអាគ្នេយ៍ប្រទេសរូម៉ានីអំឡុងការធ្វើសមយុទ្ធនេះបាទតាមការដកស្រង់កັບផ្សាយចេញពីទីភ្នាក់ងារព័ត៌មានចិនសិនហួរនាព្រឹកថ្ងៃសុក្រទី21ខែមិថុនាឆ្នាំ2019បាទតាមក្រសួងការពារជាតិរូម៉ានីហេតុការណ៍ខាងលើបានកើតឡើងគឺដោយសារតែកងរដ្ឋក្រុងអាមេរិកបានច្រឡំធ្វើដំណើរឆ្លងកាត់តំបន់នោះព្រោះតែបញ្ហាអាកាសធាតុមើលផ្លូវពុំច្បាស់អំឡុងការធ្វើសមយុទ្ធយោធាអន្តរជាតិសាបេកាជាមួយគ្នានេះគណៈកម្មការចម្រុះមួយត្រូវបានបង្កើតឡើងដើម្បីវាយតម្លៃលើទំហំខូចខាតហើយផ្ដល់សំណងដល់ប្រជាជនក្នុងតំបន់គូជម្រាបថាកងទ័ពសរុប 78,000 នាក់មកពី6ប្រទេសរួមមានអាល់បានីប៊ូស្នីបូការីរូម៉ានីហុងគ្រីនិងសហរដ្ឋអាមេរិកកំពុងបន្តចូលរួមក្នុងសមយុទ្ធខាងលើដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី24ខែមិថុនានៅលើទឹកដីប្រទេសបូការីហុងគ្រីនិងរូម៉ានី